សូមជម្រាបសួរលោកគ្រូអ្នកគ្រូទាំងអស់គ្នាហើយនិងសួស្តីដល់បងប្អូនទី12ទាំងអស់គ្នាដែរអញ្ចឹងថ្ងៃនេះដែរគឺលោកគ្រូមានពីវិធីរបៀបមើលសញ្ញាតាមកាត់តរងពីវគ្គមួយនោះយើងបាននិយាយពីការមើលមុំពិសេសហើយអីឥឡូវនេះយើងមកមើលពីសញ្ញារបស់កាត់តរងរបស់យើងព្រោះអីនៅក្នុងសម័យកាលរបស់យើងនៅពេលដែលយើងសរសេរជាទម្រង់ត្រីកោណមាត្រអញ្ចឹងយើងត្រូវស្គាល់ពីកាត់តរងទាំងអស់ហ្នឹងហើយស្គាល់ពីមុំពិសេសហើយស្គាល់ពីសញ្ញាវាទៀតហើយត្រូវចាំរូបមន្តរបស់វាទៀតតោះឥឡូវយើងមកមើលទាំងអស់គ្នាយើងមានរង្វង់ត្រីកោណមាត្រមួយគឺកាត់ត្រង់ទី1កាត់ត្រង់ទី2ទី3និងទី4យើងបានដឹងខ្លះខ្លះត្រូវអត់អញ្ចឹងចំពោះរូបមន្តរបស់យើងបើសិនជានៅកាត់ត្រង់ទី1យើងអត់បញ្ហាទេកាត់ត្រង់ទី2បើសិនជាលំហាត់មួយហ្នឹងវាចូលក្នុងកាត់ត្រង់ទី2យើងត្រូវដូរដោយប្រើរូបមន្តផៃដកអាល់ហ្វានៅកាត់ត្រង់ទី2ត្រូវចាំអាហ្នឹងបន្តិចតែចាំណាហើយកាត់ត្រង់ទី3គឺយើងត្រូវប្រើផៃបូកអាល់ហ្វាជារូបមន្តរបស់យើងដែលយើងត្រូវប្រើដូរសញ្ញារបស់យើងព្រោះព្រោះអីនៅក្នុងត្រីកោណមាត្រសញ្ញារបស់យើងគឺបូកចំណិចកុំភ្លេចហ្នឹងហើយហើយចំពោះកាត់ត្រង់ទី4គឺយើងប្រើនិមុំ2ផៃដកអាល់ហ្វាឬក៏យើងប្រើមុំដកអាល់ហ្វាពីរហ្នឹងក៏បានដែរអញ្ចឹងយើងត្រូវចាំតាមកាត់ត្រង់ទាំងអស់ហ្នឹងសិនយើងចាំវាសិនណាបន្ទាប់មកចាំយើងចេះមើលសញ្ញាអញ្ចឹងយើងបានដឹងហើយការសង់ក្រាបរបស់យើងយើងមើលនេះអានេះមិនសូន្យថាអញ្ចឹងសញ្ញារបស់យើងខាងខាងខាងនេះមិនខាងស្ដាំសូន្យគឺសញ្ញាបូកខាងនេះសញ្ញាដកអញ្ចឹងយើងដាក់សញ្ញាសិនមកតោះអញ្ចឹងខាងស្ដាំសញ្ញាបូកសញ្ញាបូកព្រោះនៅក្នុងក្រាបរបស់យើងពេលយើងសំនឹងខាងវិជ្ជមាននិងខាងអវិជ្ជមានថាចំពោះខាងលើនេះគឺសញ្ញាបូកដូចគ្នាខាងវិជ្ជមានខាងនេះខាងដកដកខាងដកខាងដកសញ្ញាដកទាំងអស់ខាងនេះOK អញ្ចឹងរបៀបមើលសញ្ញាតាមកាត់ត្រង់មិនអញ្ចឹងត្រូវអត់ឥឡូវយើងមើលកាត់ត្រង់ទី1នេះនៅនេះកាត់ត្រង់ទី1ដាក់នៅនេះក៏បាននៅនេះក៏បាននៅនេះក៏បានហើយណាក៏បានដែរនៅពេលដែលយើងបាញ់ព្រួយមកចំខាងកុសចំសញ្ញាបូកយើងបាញ់ព្រួយមកចំខាងស៊ីនក៏សញ្ញាបូកដែរអញ្ចឹងមានន័យថាកាត់ត្រង់ទី1ស៊ីនក៏បូកកុសក៏បូកដែរមានថាកុសសញ្ញាបូកស៊ីនយើងក៏សញ្ញាសញ្ញាបូកដែរចំពោះកាត់ត្រង់ទី2យើងដូចគ្នាយើងយើងដាក់នៅហ្នឹងមកកាត់ត្រង់ទី2នៅពេលដែលយើងបាញ់ព្រួយទៅខាងស៊ីនចំសញ្ញាបូកនៅពេលដែលយើងបាញ់ព្រួយមកចំខាងកុសចំសញ្ញាអីគេសញ្ញាដកអញ្ចឹងមានន័យថាអឺមានន័យថាស៊ីនយើងបូកកុសយើងគឺសញ្ញាសញ្ញាដកនឹងគឺជារបៀបមើលសំខាន់ត្រូវយល់អញ្ចឹងណាOK ចំពោះកាត់ត្រង់ទី3កាត់ត្រង់ទី3នៅពេលដែលយើងបាញ់ព្រួយទៅខាងស៊ីនចំសញ្ញាដកនៅពេលដែលយើងបាញ់ព្រួយមកចំខាងកុសក៏សញ្ញាដកដែរអញ្ចឹងមានន័យថាកាត់ត្រង់ទី3យើងនេះកុសក៏ដកស៊ីនក៏ដកអញ្ចឹងស៊ីនដកកុសយើងក៏ក៏សញ្ញាដកដែរ OK ចំពោះកាត់ត្រង់ទី4ដូចគ្នាយើងបាញ់ព្រួយទៅខាងកុសចំសញ្ញាបូកយើងបាញ់មកខាងស៊ីនចំសញ្ញាដកអញ្ចឹងមានន័យថាកុសរបស់យើងសញ្ញាបូកស៊ីនរបស់យើងគឺសញ្ញាសញ្ញាដកនេះគឺជារបៀបមើលរបស់យើងនៅក្នុងលំហាត់របស់យើងហ្នឹងនៅពេលដែលយើងចេះមើលសញ្ញាយើងស្គាល់មុំពិសេសនៅក្នុងការបំលែងសិតជាទម្រង់ត្រីកោណមាត្រគឺយើងងាយស្រួលក្នុងការធ្វើOK ហើយចុះបើសិនជាយើងតាក់តងតង់ហើយនឹងកូតង់ចំពោះគ្នាយើងដែលត្រូវប្រើអញ្ចឹងណាចំពោះតង់និងកូតង់យើងអត់បញ្ហាទេយើងយកសញ្ញាពីរហ្នឹងទុនជួគ្នាទៅយើងនឹងឃើញសញ្ញាតង់និងកូតង់អីមានតែប៉ុណ្្នឹងទេអញ្ចឹងដើម្បីឲ្យងាយស្រួលយើងឆាប់បានយល់អាចធ្វើលំហាត់បានគ្រូនឹងឧទាហរណ៍លំហាត់មួយតាក់ទងនឹង complex ទម្រង់ត្រីកោណមាត្រឧទាហរណ៍របស់យើងគឺគេឲ្យសរសេរស្រាប់ជាទម្រង់ត្រីកោណមាត្រអញ្ចឹងគ្រូសូមរំលឹកតិចតាក់ទងនឹងទម្រង់ត្រីកោណមាត្រគឺរូបមន្តរបស់យើងគ្រូសេនេះណា Z ស្មើ R កតាឲ្យកុសតេតាបូក E ស៊ីនតេតារូបមន្តរបស់យើងដែលយើងត្រូវធ្វើអញ្ចឹងយើងមើលនេះលំហាត់របស់យើងគេឲ្យ Z ស្មើដក1បូកឬ 3e យើងត្រូវបំបែកជាទម្រង់ត្រីកោណមាត្រជំហានដំបូងត្រូវរក module វាសិនអញ្ចឹងយើងដឹងថា R យើងគឺស្មើគេ a ការ៉េបូក b ការ៉េមិនអញ្ចឹងចឹង a យើងគឺស្មើដក1ដូចជាការ៉េបូក b ការ៉េនេះ1ដកដូចជាការ៉េស្មើ1ណាអានេះលើជាការ៉េបាន3អញ្ចឹង3បូក1ស្មើ4ចេញពីរឿងបានបាន2យើងទាញ2ជាកតាមកអញ្ចឹងយើងទាញ2ជាកតាបានអីគេដក1លើ2បូកឬ3លើ2លើ 2e តោះអញ្ចឹងយើងចាប់ដើមបំលែងវាជាកុស តើកូសប្រមាណស្មើ1លើ2យើងមិនต้องខ្វល់ពីសញ្ញាបូកដកយើងអត់ต้องខ្វល់ទេសំខាន់យើងខ្វល់ពី1លើ2និងឬ3លើ2សិនអញ្ចឹងតើយើងស្មើប្រមាណអញ្ចឹង2យើងទុកដកដដែលកូសនៃមុំប្រមាណទើបស្មើ1លើ2អញ្ចឹងពីវីដេអូមកគឺបាននិយាយពីរបៀបនៃការមើលមុំពិសេសអញ្ចឹងយើងអាចទៅមើលឡើងវិញទៅថាការមើលមុំពិសេសហ្នឹងគឺមើលបែបម៉េចហ្នឹងហើយអញ្ចឹងគឺកូសនៃមុំផាយលើ3គឺស្មើ1 1លើ1លើ2អញ្ចឹងនៅឃើញយើងដែលអត់ទាន់យើងអាចទៅមើលវីដេអូចាស់ទៅនឹងឃើញពីរបៀបមើលអីអញ្ចឹងអានេះក៏បើសិនជាកូសផាយលើ3ស៊ីនក៏ផាយលើ3ដែរស៊ីននៃមុំផាយលើលើ3 OK យើងបានប៉ុណ្ណឹងហើយក៏ប៉ុន្តែយើងដឹងថាទម្រង់តេកមាត្ររបស់យើងគឺកូសតេតាបូក i ស៊ីនអត់មានសញ្ញាដកទេអញ្ចឹងយើងត្រូវបំលែងវានេះទៅទៅជាសញ្ញាបូកទាំងអស់ដោយប្រើរបៀបមើលសញ្ញាយើងមិញហ្នឹងអញ្ចឹងគ្រូសុំបញ្យល់ទៅទៀត OK អានេះគឺកូសស៊ីនកូសសញ្ញាដកស៊ីនសញ្ញាបូកអញ្ចឹងខាងកូសត្រូវសញ្ញាដកថានេះយើងមើលនេះសញ្ញាដកស៊ីនសញ្ញាបូកនេះខាងស៊ីនសញ្ញាបូកខាងកូសសញ្ញាដកវានៅកាត់ត្រង់ទី2បើវានៅកាត់ត្រង់ទី2យើងត្រូវប្រើនោះមុនមុនហ្នឹងគឺផាយដកអាហ្វាយើងត្រូវបំលែងវាទៅជាផាយដកអាហ្វាដែលអាហ្វារបស់យើងគឺស្មើផាយលើ3ហ្នឹងហើយអញ្ចឹងយើងចាប់ដើមបំលែងប៉ុណ្ណឹង OK តើឥឡូវយើងបំលែងស្រាប់របស់យើងនេះគឺស្មើ2នៅពេលដែលយើងបំលែងទៅជាកាត់ត្រង់ទី2សញ្ញាដកលែងមានទៀតហើយអញ្ចឹងកូសនៃមុំផាយដកអាហ្វាអាហ្វារបស់យើងគឺផាយលើលើ3បូក i ស៊ីនផាយដកផាយលើ3ហើយប៉ុណ្ណឹងអញ្ចឹងយើងកណនាវាទៅនេះតម្រូវភាគបែងវាទៅយើងនឹងឃើញចម្លើយរបស់យើងហើយអញ្ចឹងស្រាប់ស្មើ2កតាឲ្យកូសនៅពេលយើងតម្រូវភាគបែងបានអានេះបាន3 3ផាយ3ផាយដក1សល់សល់អីគេ2ផាយលើលើ3បូក i ស៊ីន2ផាយលើលើ3ប៉ុណ្ណឹងនេះគឺជាទម្រង់តេកមាត្ររបស់យើងអញ្ចឹងសង្ឃឹមថាគ្នាយើងអាចនឹងយល់ពីរបៀបធ្វើហ្នឹងហើយយើងចេះមើលសញ្ញាទៅយើងអាចធ្វើបានហើយ OK អញ្ចឹងយើងមានប៉ុណ្ណឹង។